Mày, con là nghĩa khoan hả mày? Mày, បួនឆ្នាំកន្លងដែលខ្ញុំហ៊ានឈានជើងដកខ្លួនចេញពី family បំពេញនឹងក្តីសម័យលើផ្លូវតន្ត្រីទាំងអត់មានន័យស៊ីតស៊ូតែឯងខ្ញុំតាក់ក្នុងតៃខ្ញុំប្រឹងខ្ញុំប្រែងក៏ស្មានីលិសុំលេចបនដំពីចងាយក៏ត្រូវតែស្មៃ from mommy I feel the pain ការឈឺចាប់ដូចដាក់ silent ធ្លាប់តែនៅពីក្មេងស៊ីទៅបាយរត់ទៅលេងឥឡូវមិនដូចពីមុននៅក្នុងហៅបើគ្មានលុយមួយសេននេះមែនទេដែលគេហៅថាជីវិតសងព្រៃរបស់ញាក់ភ្លេង Wake up in the morning I got murder on my mindខ្ញុំស្ទាក់ស្ទើរក្នុងចិត្តខ្ញុំនៅតែគិតរឿង from behind ញញុំកាន់តែហូរដៃខ្ញុំ control I still trying to smile ខ្ញុំអត់ចេះខ្លាំងខ្លាយមុខខ្ញុំនៅតែ smile សំពីជីវិតមួយនេះខ្ញុំត្រូវស្ពី beyond the wave ចេញពីក្រុងតែឯងខ្ញុំដូចផ្សែងពួកខោពីគេគិតពីក្តីសម័យខ្ញុំកាយខៃឆ្នៃ everyday ខ្ញុំប្រៀបដូចជាពន្លឺមួយរៀបនឹងរះឆ្ងាយដាច់ពីគេសំលេងញ៉ាតាម video ចេញពីអារម្មណ៍ញ៉ាជូនទៅម៉ែពេលនេះឃ្លាតមួយឆ្ងាយមិនដឹងពេលណាគុណបាននេះក្បែរបន្តំរបរលោកតាប្រៀបដូចពន្លឺភ្លឺដូចលោកខែសង្ឃឹមតែថ្ងៃណាមួយនោះខ្ញុំជួបជុំនោះខ្ញុំនឹងថាពេលពិបាកខ្ញុំដឹងថាម៉ាក់បរំកូនម៉ាក់ធ្លាប់តែប្រាប់ពីពិបាកទៅនៃ comeback ខូបនឹងពេលគុណនៅពីក្មេងគុណយំតាមម៉ាក់ពេលម៉ាក់ទៅផ្សារឲ្យតែប្រលឹមមិនទាន់ប៉ាប៉ាតែងដាជូនទៅសាលាតែឥឡូវមិនដូចពីក្មេងសោះពេលនៅក្បែរម៉ាក់ឬក៏មិនដាច់ខកគុណចង់បានវ័យមកយកឲ្យទាំងអលះបងគ្រប់យ៉ាងដើម្បីទៅគុណប្រម៉ែលះបងគ្រប់យ៉ាងដើម្បីទៅគុណប្រម៉ែម៉ែអើយកុំរំកូនណៃកូនម៉ែធំធាត់នឹងក្តីកូនម៉ែជោគជ័យក្នុងវងតន្ត្រីកូននៅតែស៊ូកូននៅតែដើរតែកូនធ្វើវាមិនខូលកូនវាក៏មិនមូលឈរអង្អាចដូចព្រាមចិត្តធ្នូឈរយ៉ាងមកកុំតិចរីហូម៉ែម៉ាកូននឹងចាំសំដីនេះម៉ែម៉ាវិញសំភារចេញពីផ្ទះម៉ែម៉ាសន្យាថាកូននឹងឈ្នះម៉ែម៉ាខ្ញុំប្រោះមកដូចក្រោះឧបសគ្គមានតែប្រមាណក៏បីអស់ចង់ខ្ញុំទ្រាំស្ពីដល់ពេលណាបើខ្ញុំមិនស៊ូខ្ញុំមិនទ្រាំខ្ញុំមិនខំគេនឹងដល់ទីមិនអស់មើលឃើញតែផ្លូវខ្ញុំចំឡើយសួរទេវតាខ្មោចឆ្លើយយ៉ាម៉ែម៉ែម៉ាកូននឹងចាំសំដីនេះម៉ែម៉ាវិញសំភារចេញពីផ្ទះ